ទាំងអស់គ្នានៅក្នុងថ្ងៃនេះខ្ញុំមកធ្វើផុកចិញ្ច្រាំសាច់ជ្រូកញ៉ាំហើយគ្រឿងផ្សំដែលខ្ញុំមានជាមួយនឹងសាច់ជ្រូក3ជាន់ឡើងម្ដុំមានប្រហុកបន្តមកទៀតខ្ញុំមានជាមួយនឹងពងទាម្ទេសទុំស្លឹកខ្ទឹមហើយនឹងខ្ទឹមសសម្រាប់បន្លែវិញខ្ញុំមានជាមួយនឹងស្នៀតពោតត្រសក់ពពាយម្ទេសផ្លោកត្រប់ស្រួយស្ពៃក្ដោបហើយនឹងសណ្ដែកគួរអូយបន្លែរបស់យើងឡើងស្រស់ស្រស់មកហ្មងណាតោះឥឡូវនេះចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាត្បូងឡើយខ្ញុំចាប់ដើមលាងសាច់ជ្រូកនេះស្អាតសិនតាមហាន់ហើយចាំសាច់ជ្រូកតោះតែខ្ញុំចាប់ដាំគួរបង្គាដាក់ពងទាចូលម្សៅស៊ុបស្ករសទឹកត្រីបន្តិចបន្តបន្តិចខ្ញុំដាក់ខ្ទឹមសជាមួយនឹងស្លឹកខ្ទឹមតោះបន្តិចខ្ញុំដាក់ពងទាប៉នលើពីលើតោះបន្តិចខ្ញុំចាប់ដាក់រោយម្ទេសពីលើអូយឡើងទំនងខ្លាំងមែនតើហ្មងណា
តិចខ្ញុំចាប់ដាក់ដាក់ចំហុយផឹករបស់យើងបន្តិចខ្ញុំចាប់ផ្ដើមយកស្លឹកពោតជាមួយនឹងម្ទេសទៅស្ងោរឥឡូវនេះផ្លែរបស់យើងបានឆ្អិនហើយអូខ្វាត់ទៅបើកមកធំគ្រែឡើងឈ្ងុយមកហ្មងណាអាឡូវហ្នឹងផឹករបស់យើងបានឆ្អិនហើយតាក់ក្រូចឆ្មាអូយផឹកបងយើងទៅដងខ្លាំងមែនតើហ្មងណាឥឡូវនេះផឹកចិញ្ច្រាំសាច់ជ្រូករបស់យើងរួចរាល់ហើយតើចាប់ប្រាំញ៉ាំជាមួយញ៉ាំទាំងអស់គ្នាអូឡើងទៅដងខ្លាំងមែនតើហើយឡើងឈ្ងុយមកហ្មងណាខ្លាំងខ្លាំងមែនតើអូស្នេហ៍ពួតយើងឡើងខ្ចីលហក់មកហ្មងណាអង្ខាអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាយបាយ